អង្គុយចុះអង្គជំនាញដាស់ប្រកាសបន្តកិច្ចដំណើរការនីតិសកម្មនការលោកអ៊ីសាអូស្មានយើងមានទំនួលបន្តិចបន្តួចទៀតទេសួរលោកដូចរៀបរាប់ច្រើនហើយអំញមិញនេះហើយយើងចង់ដឹងថាតាមការសិក្សាត្រាយជាតិរបស់លោកប្រជាជនចាមមានប៉ុនម៉ាក់ណែដែរនៅស្វាយឃ្លាំងមុនមានការបះបោហើយលោកបានត្រាយជាតិរកឃើញនៅចំណុចនេះដែរឬទេបាទជំរាបលោកប្រធានយើងអត់ដឹងចំនួនអ្នកទេតែដឹងថាចំនួនជាគ្រួសារគឺមានចំនួនជាង 1,000 គ្រួសារបើខ្ញុំមិនចាំមិនខុសទេប្រហែលជា 1,240 គ្រួសារពួកខ្ញុំមានសរសេរនៅក្នុងសៀវភៅរបស់ខ្ញុំកន្លែងណាមួយហើយនៅក្រោយរបបខ្មែរក្រហមដួលរលំប្រជាជនដែលនៅភូមិស្វាយឃ្លាំងបានត្រឡប់ទៅវិញឃើញសេះសល់ប្រហែលជា120គ្រួសារហើយនេះ120គ្រួសារនេះមិនមែនគ្រួសារនៅទាំងអស់ទេគឺបាត់បង់សមាជិកនៅក្នុងគ្រួសារសឹងគ្រប់គ្រួសារទៅទៀតយើងរាប់តែក្បាលគ្រួសារទេបាទអរគុណហើយឥឡូវនេះយើងវាយទៅការសិក្សាត្រាយជ្រាវរបស់លោកអំពីការបះបោជនជាតិចាមប្រឆាំងនឹងការគ្រប់គ្រងរបស់ពួកខ្មែរក្រហមនៅកោះផលតើកើតឡើងនៅពេលណាហើយនឹងមូលហេតុអីដែលនាំឲ្យមានចលនាបះបោប្រឆាំងតបតជនជាតិចាមតំពោះពួកខ្មែរក្រហមនៅទីនោះលោកតាមការត្រាវជ្រាវរបស់លោកលោកអាចអធិប្បាយរៀបរាប់ពីបញ្ហានេះបានដែរទេកោះផលណាយើងនិយាយពីរឿងកោះផលមិញលោកថាការសួររបស់យើងហ្នឹងគឺវាមិនតាមលំដាប់លំដោយព្រោះកោះផលកើតមុនអញ្ចឹងឥឡូវយើងសួរពីរឿងកោះផលព្រោះព្រឹត្តិហេតុតែពីរទេគឺនៅថ្្វាយក្លៀងហើយនិងកោះផលនៅកោះផលនេះគឺមានទ្រង់ទ្រាយខុសពីស្វាយឃ្លាំងពីព្រោះកោះផលមិនព្រមធ្វើតាមបញ្ជារបស់ខ្មែរក្រហមទេខ្មែរក្រហមបង្ខំឲ្យបិទវិហារឲ្យឈប់ថ្វាយបង្គំព្រះមួយថ្ងៃ5ដងឲ្យលះបង់សំលៀកបំពាក់ប្រពៃណីធ្វើអ្វីៗប្រឆាំងជាមួយសាសនាអ៊ីស្លាមគឺអ្នកកោះផលទទួលយកអត់បានទេហើយតាំងការគៀបសង្កត់ចាប់ផ្ដើមនៅឆ្នាំ1973ដល់ធ្វើអត់បានខ្មែរក្រហមក៏ប្របាកចូលកោះផលដែរចឹងហើយប្រហែលជាក្នុងឆ្នាំ1974គេហៅប្រធានភូមិកោះផលរួមជាមួយអ្នកដឹកនាំសាសនានៅកោះផលនឹងហៅមកប្រជុំនៅភូមិផ្សេងក្រៅពីកោះផលពួកខ្ញុំសូមបញ្ជាក់ដែរកោះផលនេះគឺជាទឹកដីមួយភូមិមួយនៅលើកោះដែលមានទន្លេមេគង្គព័ទ្ធជុំវិញចឹងគេឲ្យអ្នកភូមិអ្នកប្រធានភូមិហើយនិងអ្នកដឹកនាំសាសនា 3-4 រូបហ្នឹងមកប្រជុំនៅឆ្លងទូកមកហើយតាមអ្នកកោះផលក្តាប់ផែនការថាប្រហែលជាការមានការចាប់អីអញ្ចឹងហើយបានគាត់អត់មកតែគាត់ទេមានអ្នកហែហោមមកក្រុមធំប្រហែលជា100នាក់ដល់ពេលមកដល់ទៅក៏អត់មានប្រជុំអីពិភាក្សាអីច្បាស់លាស់ទេក៏គេនាំគ្នាត្រឡប់ទៅភូមិរបស់គេវិញហើយសភាពការនេះខ្មែរក្រហមចេះតែបញ្ជូនសារដដែលថាឲ្យកោះផលហ្នឹង
chụp bọt bạch sạch sạch tư, thư tam bạch đề vọt tư. Và nên nhạc có phần mình phóng thư tư. Cứ nơi ta bần to thư ở vây đá luôn, chưa chưa cơ rụp miên chùm nưa. Ở vây đá là bọc bây này, ở vây đá là chiết sạch rồi bọc dương cơ rụp. Cứ dương nơi ta thư. Hay đọt bê l, mà khăn nông chất sạch pram này, cứ mày có hóm cái chôl. Châu tư đồng bồn này cứ miền cầm ở phía bà thân nạng sọc, nơi sọc cổ chú mà. Miền chú bái sọc, cái châu mà lược, bi lược. Hơi lược trong cõi cứ đặt cát miền cả bạc bào nâng. Vì bố châu, bà chung, nè dây, nè có phá mà sâu chỉ mọt có, thế bên nâng bắt tay bằng phượt tạm. Đó bị lược trong cõi nơi chân nằm chất sập prám và hai chiên nơi khăn nông khai bùm bay. Nơi bị nâng cứ thà trong khai bùa. Hai miên bật thiên sọc chung một tập hà. Miên cà mà bị ba thạ sọc ruông tùm ná. Miên sọn sọc ruông tùm ná. Tại hai nhạc phùm có phá lưng bởi chung. Ở lâu màu bởi chung màu. Nhạc phùm được ốc màu bởi chúng bởi tới miên cầm lăng mà chúng nuôn nó cái ốc bỏ màu để cái triêm tha bộ khai của hôm ta thư ấy ta mình xua cái miên cầm lăng tục sạch bỏ kì kì lẹ khuôn đọc bê hai màu bởi chúng cái nôm kia bởi chúng bởi chúng nấy cứ đặt phèn ca mùi thương ngô cứ cái hai tha phải là cả pram kho cái hai cái chân bị khmai khom cái hai phải là cả pram kho nhôm sôm mà lược lãng ông pi phải là cả pram kho này chơi lục bây giờ có bế Thank you, Mr. President. We've all read Mr. Osman's book, so I don't think there's a need for him to read or I'm not sure what we have been doing this morning. Just very briefly, Your Honor. Of course, witness is being called as an expert witness, not a witness of fact. As an expert, an expert's entitled to explain to the chamber whatever information they rely on, whether it's something they read, something someone told them, or something they experienced. So there's nothing improper about this witness explaining what happened, and I'm sure counsel's going to ask questions similarly to the witness about what is in the book or what happened. During the rebellion, the expert summarized what he had seen up until now, and the expert summarized what he had seen up until now.
Dương ban tăng sầm nua đời bị chặt bị giấy dương tay tài phà pị tha tam ca sắc xa trai chiêu rồi bọc nệ chùm niên dương mình xu ông hai khăn nông thân nạ quật chia xạ xây đằng rường hai toal tí cứ long cắt ca trai chiêu quật để đi bỏ bập dương hơi tam tầm nở này sẽ rướng đại miên nơi khăn nông ca để quạt tròn tròn chia sự phơi bị cá bá nút lợn. Lúc ai chụp to cá bạch chẹt trong cầu như bạch lúc ông bị cá đại bảy hà pram khó ở mày mày nấy đâm mày tam cá trai chỉ được bạch lúc đó ta bị miền khâm xa nâng mồ hôi như mấy lơ bảy hà nô. But khom som rib rop kho ti mui ku ke dak kamnot tha satrey dal chi chun chiet cham teng os nang trou ta kat sok oy khlei rubiep padivot hai chup totu kbal tiet teu kho ti 2 ke tha គម្ពីរ កុរអានដែលជាគោលការណ៍គ្រឹះរបស់សាសនាអ៊ីស្លាមហ្នឹងត្រូវតែប្រមូលយកដុតចោលឲ្យអស់ហើយទី3គឺថាចាមទាំងអស់នៅភូមិកោះផលហ្នឹងត្រូវតែចិញ្ចឹមជ្រូកហើយត្រូវតែហូបសាច់ជ្រូកហើយខមួយទៀតហ្នឹងគឺថាឲ្យឈប់ថ្វាយបង្គំព្រះហើយពវិហាទាំងអស់សូរាវនៅលើកោះផលហ្នឹងត្រូវតែបិទទ្វារហើយខចុងក្រោយគឺថាបរោះឬនឹងស្ត្រីជនជាតិចាមហ្នឹងត្រូវតែរៀបការជាមួយជនជាតិដតៃទៀតកុំឲ្យរៀបការជាមួយចាមដូចគ្នាអានឹងខរបស់គេអប៉ុន្តែទាំង5ខនេះគឺអ្នកភូមិកោះផលនឹងមិនអាចទទួលយកខណាមួយបានទេបាទអរគុណហើយតាមការសិក្សាត្រាជាបុលោកតើការប្រព្រឹត្តប្រឆាំងរិញការតបតបានន័យថាការបង្ក្រាបរបស់ទៅលើជនជាតិចាមដែលមានការបះបោនៅកោះផលមានចរិតយ៉ាងលក្ខណៈយ៉ាងម៉េចដែរអំពីការប្រព្រឹត្តរបស់អ្នកដឹកកងកម្លាំងឬក៏រដ្ឋអំណាចខ្មែរក្រហមជំនាន់នោះដែលបង្ក្រាបទៅលើក្រុមដែលបះបោនៅកោះផលតាមការស្រាវជ្រាវរបស់លោកតើលោកបានសិក្សាត្រៃជាស្វែងយល់អំពីបញ្ហានៃការបង្ក្រាបប្រឆាំងទៅនឹងការបះបោនោះយ៉ាងដូចម្តេចដែរលោកដឹងទេទោះថាទទួលយកបានឬក៏មិនបានគេនៅតែបង្ខំហើយមិនព្រមឈប់អង្គប្រជុំនេះគេត្រូវនៅតែបន្តនៃការប្រជុំហើយប្រជុំនេះគឺខកដល់ម៉ោងត្រូវថ្វាយបង្គំហើយពិសេសខែហ្នឹងគឺខែបុស្សតមចំណីអាហារគឺប្រជាជនចាមនៅភូមិកោះផលហ្នឹងត្រូវតែស្រាយបុស្សម៉ោង6ល្ងាចជាងហ្នឹងដល់ពេលគេប្រជុំទៅគេអត់ឲ្យយើងស្រាយបុស្សទេគេប្រជុំតាំងពីថ្ងៃរហូតតទៅដល់ម៉ោងស្រាយបុស្សត្រូវតែស្រាយហើយហើយត្រូវតែថ្វាយបង្គំហ្នឹងដល់ម៉ោងថ្វាយបង្គំប៉ុន្តែគេអត់អនុញ្ញាតហើយគេមិនឈប់អញ្ចឹងកំពុងនៅប្រជុំនយាយមេស្រុកគេនៅតែនយាយចុះឡើងចុះឡើងក៏មានអ្នកភូមិម្នាក់ងើបឡើងគឺគឺទៅស្រែកតាមភាសាអារ៉ាប់ណាគេហៅអង់គ្លេសគេហៅ call for prayer ហ្នឹងខ្មែរយើង
ខ្ញុំមិនដឹងថាអីទេប៉ុន្តែចាមគេហៅអាសានអញ្ចឹងគេនាំគ្នាស្រែកតែគាត់ត្រូវស្រែកហៅទាំងអស់ទៅថ្វាយបង្គំហើយវាហើយពេលហ្នឹងគឺសភាពចលាចលពលអ្នកភូមិគាត់ងើបឈរលែងស្ដាប់ប្រធានអង្គប្រជុំហ្នឹងហើយដល់ពេលហ្នឹងគឺមានក្រុមដែលត្រៀមលក្ខណៈសម្រាប់តបតហ្នឹងក៏ចេញមកមកដល់ចេញមកខាងខ្មែរក្រហមនេះដោយសារឃើញគ្នាគេអ្នកភូមិហ្នឹងមានគ្នាច្រើនជាងក៏ដកខ្លួនថយទៅដកខ្លួនថយដល់ពេលព្រឹកឡើងគឺគេនៅតែបញ្ជូនសារមកឲ្យអ្នកភូមិកោះផលហ្នឹងត្រូវតែចោះញោមបញ្ឈប់នៅការតតាំងហ្នឹងទៅឲ្យទទួលយកខទាំង5ហ្នឹងទៅបញ្ជូនសារមកអ្នកភូមិនៅតែមិនទទួលយកទៀតហើយចុងក្រោយគឺគេបញ្ជូនទាហាននេះគឺមិនធម្មតាទេគឺមានកំភ្លើងយន្តកំភ្លើងធំគ្រប់ប្រភេទពីព្រោះកំភ្លើងតូចมันអាចបាញ់ទៅដល់កោះផលបានទេព្រោះត្រូវឆ្លងទន្លេអញ្ចឹងគេដាក់នៅម្ខាងត្រៃម្ខាងទន្លេដើម្បីបាញ់សម្រុកទៅកោះផលសម្រុកហើយគេបញ្ជូនកងទ័ពរបស់គេតាមទូកតាមកាណូតឆ្លងទៅជន់ទឹកដីកោះផលប្រយុទ្ធតាមរបៀបថ្មើរជើងហើយអ្នកភូមិហ្នឹងគឺគាត់អត់មានអីទេដូចនៅស្វាយឃ្លាំងដែរគឺការពារខ្លួនគាត់គឺមានតែកបិតមានតែដាវដុំថ្មហើយការតតាំងប្រយុទ្ធគ្នាគឺនៅកោះផលនេះរងគ្រោះធ្ងន់ធ្ងរពួកគេបាញ់កំភ្លើងធំផងកំភ្លើងតូចផងធ្វើឲ្យអ្នកភូមិស្លាប់ដែលលែងរាប់ដឹងចំនួនប្រកបថាប្រមាណទេហើយអ្នកដែលជញ្ជូនសពយកទៅកប់ហ្នឹងក៏ស្លាប់ខ្លួនឯងទៀតហើយសពត្រូវបានកប់រួមគ្នាក្នុងបណ្ដាធំ30-40អ្នកប៉ុន្តែចុងក្រោយគឺលែងមានអ្នកកប់សពអ្នកភូមិស្វាយឃ្លាំងត្រូវចោះញោមឈប់ប្រយុទ្ធតតាំងហើយអ្នកខ្លះក៏ហែលទឹកឆ្លងទន្លេឬក៏ទៅរកកន្លែងណាមានសវត្ថិភាពខ្លះចាប់បានត្រូវសម្លាប់ហើយអ្នកមួយចំនួនដែលនៅសេសសល់ពីការស្លាប់ហ្នឹងគេបញ្ជូនយកទៅឃុំរកាខ្នោនៅក្នុងឃុំរកាខ្នោនេះគេប្រមូលទៅគេដាក់គេវាយតម្លៃថាកោះផលនេះគឺជាខ្មាំងទាំងអស់ប៉ុន្តែវាមានប្រភេទខ្មាំងវាមានខ្មាំងទី1វាមានខ្មាំងទី2វាមានខ្មាំងទី3ហើយខ្មាំងទី1ត្រូវបញ្ជូនទៅកន្លែងនេះទី2បញ្ជូនទៅកន្លែងនេះទី3ទៅកន្លែងនេះអាខ្មាំងទីប្រមាណក៏ដោយកន្លែងដែលគាត់ទៅគឺនៅក្នុងឃុំឈូកមានភូមិកបីក្រៀកផ្កាដូងច្វាក់ដែកបារាយពួកខ្មាំងគេបែងចែកជា4ហើយកន្លែង4កន្លែងនេះទីតាំង4កន្លែងនេះគឺជាតំបន់មួយគ្រុនចាញ់ធ្វើឲ្យអ្នកភូមិកោះផលស្លាប់ក្នុងចំណោម4ភូមិនេះគឺមាន2ភូមិស្លាប់ទាំងអស់តែម្ដងនៅសល់2ភូមិផលជាប្រមាណខែក្រោយមកគេត្រូវបញ្ជូនចេញពីកន្លែងស្លាប់ដោយសារគ្រុនចាញ់អ្នកដែលនៅសេសសល់មកចំនួនតិចបញ្ជូនចេញគេយកទៅដាក់នៅមួយចំនួនគឺទៅខាងភូមិភាគខាងជើងឆ្លងទន្លេនេះជម្រាបលោកប្រធានត្រុសប៉ុណ្ណឹងបាទបាទអរគុណនៃការរៀបរាប់ប៉ុណ្ណេះនេះជាសំណួរបឋមរបស់យើងហើយតទៅនេះយើងនឹងផ្ដល់វិធានការជូនទៅភាគីដើម្បីមានឱកាសក្នុងការសួរនេះដល់ចំពោះលោកដំបូងនេះផ្ដល់ទៅវិធានការជូនទៅក្រុមថាប្រញ្ញាហើយសួររិញដោលអ្នកជំនាញមុនភិក្ខុដតេទៀតនៅរឿងក្តីថាប្រញ្ញារួមជាងថាមេធាវីនៅមុខមានរយៈពេល1ថ្ងៃនិង1វគ្គនៃសកម្មភាពក្នុងការសួររិញដោលចំពោះអ្នកជំនាញរូបនេះសូមអញ្ជើញអឺ
Thank you, Mr. President. Mr. Witness, can you please help us by explaining to the chamber what is it that makes a Cham person in Cambodia identify themselves as Cham? មានកតាអ្វីដែលនាំឲ្យចាមនៅកម្ពុជាកំណត់អត្តសញ្ញាណរបស់ខ្លួនថាគឺជាចាមតើវាខុសប្លែកពីចាមនៅកន្លែងដទៃទៀតយ៉ាងដូចម្តេចដែរ But អរគុណ លោក ដែលបាន សួរ សំណួរ នេះ ចាម មិន ជា ខុស គ្នា ប្រមាណ ទេ នៅ កន្លែង ណា ក៏ ដោយ ព្រោះ ជា ពូជ សាស តែ មួយ ដែល ចេញ ពី ទឹក ដី តែ មួយ គឺ ទឹក ដី ចម្ប៉ា ត្រូវ បាន ឆ្លៀន ពៀន ដណ្ដើម យក ដោយ វៀតណាម ហើយ អញ្ចឹង មាន ចាម មួយ ចំនួន នៅ កម្ពុជា ចាម មួយ ចំនួន រស់ នៅ ចិន នៅ កោះ នៅ ហៃណាន ចាម មួយ ចំនួន នៅ ថៃ មួយ ចំនួន ទៅ ម៉ាឡេ ប៉ុន្តែ យើង នៅ និយាយ ភាសា អាច យល់ គ្នា បាន ចំពោះ ភាសា យើង អាច យល់ គ្នា បាន ហើយ សំបី តែ ជនជាតិ ភាគ តិច នៅ តំបន់ ភ្នំ ដូច ជា ចរាយ រដែ ក៏ អាច យល់ គ្នា បាន ដែរ ពីព្រោះ គាត់ ជា ពូជ អំបូរ របស់ ចាម ដែរ ឃើញ ខុស គ្នា បន្តិច បន្តួច ត្រង់ សាសនា សាសនា គឺ មាន ចាម កាន់ សាសនា អ៊ីស្លាម មាន ចាម មិន មែន កាន់ សាសនា អ៊ីស្លាម ពីព្រោះ ប្រទេស ចម្ប៉ា ដំបូង ឡើយ មិន ខុស ពី ប្រទេស ខ្មែរ ទេ គឺ កាន់ សាសនា ហិណ្ឌុ នៅ ពេល ដែល ខ្មែរ ត្រឡប់ ទៅ ពី ហិណ្ឌុ ទៅ ព្រះពុទ្ធ ចាម មួយ ចំនួន ពី គឺ ពី ហិណ្ឌុ ទៅ អ៊ីស្លាម ប៉ុន្តែ ពេល ដែល ប្ដូរ សាសនា ហ្នឹង គឺ នគរ របស់ ខ្លួន ឯង ហ្នឹង ដួល រលំ អញ្ចឹង អ្នក ខ្លះ នៅ តែ ទទួល មនោគម វិជ្ជា ជំនឿ ជឿ ជាក់ ទៅ លើ របៀប របប ហិណ្ឌុ នៅ ឡើយ អ្នក ខ្លះ គឺ ហិណ្ឌុ សត ដូច ជា ចាម នៅ សប ថ្ងៃ នៅ វៀតណាម នេះ ហើយ ចាម នៅ កម្ពុជា នេះ មាន អ៊ីស្លាម សត និង មាន អ៊ីស្លាម មួយ ទៀត របៀប ជា អ៊ីស្លាម លាយ សាសនា ពុទ្ធ ផង ឬ ក៏ អាច ថា ជា ស្អី ដែល សេស សល់ ពី ហិណ្ឌុ ខ្លះ ហៅ ថា ចាម អ៊ីម៉ាម សាន ហើយ គាត់ ថ្វាយ បង្គំ ទៅ មកទឹក ម្ដង ចំពោះ ចាម ដែល កាន់ សាសនា អ៊ីស្លាម ដែល មក ពី អារ៉ាប់ មក ពិត ប្រកប គឺ ថ្វាយ បង្គំ មួយ ថ្ងៃ 5 ដង នេះ ឃើញ សូម បញ្ជាក់ ឡើង វិញ ថា ត្រង់ ភាសា មុខ មាត់ និយាយ ស្ដី ប្រពៃណី គឺ ដូច អត់ ខុស ទេ គឺ ខុស សាសនា អាច មាន លក្ខណៈ ខុស គ្នា តិច តួច Okay, thank you. So you explained mentioned that Cambodians came from Champa, which was historic land in Vietnam. And in your book, you say that was the 15th century, so about 600 years, 500 years before the DK regime. How was it that the Cham community in Cambodia was able to maintain its separate identity? What were the important factors, if any, for the Cham people? តាមមានកតាអ្វីខ្លះដែលនាំឲ្យសហគមន៍ចាមនៅកម្ពុជានឹងអាចរក្សាអត្តសញ្ញាណរបស់ខ្លួនបាននៅកម្ពុជាចាមនិយាយភាសាចាមទី 1 ហើយ របៀប របប រស់ នៅ ជា ចាម មាន បណ្ណ័យ ថា សហគមន៍ ចាម យើង អត់ ទាន់ មាន ទៅ រស់ នៅ លីយ ឡំ ជាមួយ សហគមន៍ ជនជាតិ ផ្សេង ទេ យើង នៅ ជា ក្រុម ចាម និយាយ ភាសា ចាម
ទំនៀមទម្លាប់ចាមនៅក្នុងគ្រួសារនិយាយភាសាចាមឈ្មោះជាចាមហើយយើងមានមោទនភាពជាចាមដូច្នេះយើងអត់មានបាត់បង់អត្តសញ្ញាណទេឲ្យតែឃើញគេថាគេស្គាល់តាមការនិយាយគេស្គាល់តាមរូបភាពនៃការស្លៀកពាក់គឺគេដឹងថាចាមThank you. The Cham language. Can you explain at the during the DK regime? That look, I've been doing ban. The start of the regime. Did most Chams speak that language? Could they read or write that language? And if so, how did the language get passed down from one generation to another? Can you explain that language? ហើយថាតើភាសាចាមហ្នឹងអាចបន្តពីមួយចំនួនទៅមួយចំនួនដល់របៀបណានៅពេលណាក៏ដោយលើកលែងតែនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យទេគឺគ្រប់ចំនួនចាមនិយាយភាសាចាមនៅក្នុងគ្រួសារសសេរអសរកអសរចាមហើយយើងនៅតែដឹងឮពីប្រវត្តិសាស្ត្រថាចាមមិនមែនកំណើតជីដូនជីតារបស់យើងនៅក្នុងទឹកដីកម្ពុជានេះទេគឺមកពីចម្ប៉ាហើយមកដូចមកដល់សប្តាហ៍ថ្ងៃនេះក៏ដូចគ្នាដែរគឺថាយើងនិយាយភាសាចាមហើយបើចាមឲ្យមកនិយាយភាសាខ្មែរគាត់ពិបាកនិយាយមិនសូវច្បាស់ប៉ុន្មានទេហើយពាក្យខ្លះក៏គាត់មិនចេះនិយាយទៅទៀតលើកលែងតែអ្នកដែលធ្វើការជាមួយខ្មែរដូចខ្ញុំផ្ទាល់បានអាចចេះនិយាយភាសាខ្មែរបានស្ទាត់ What about religion? ជុំអំពីសាសនាវិញឥឡូវនេះខ្ញុំផ្ដោតតែទៅលើជនជាតិចាមនៅក្នុងប្រទេសកម្ពុជាទេតើសាសនាចាមវាមានសារៈសំខាន់បែបណាដែរដើម្បីឲ្យពួកគាត់នឹងអាចយកមកបញ្ជាក់អត្តសញ្ញាណថាពួកគាត់គឺជាជនជាតិចាមកន្លែងនេះហើយដែលមានការយល់ច្រឡំនៅក្នុងសង្គមខ្មែរមួយចំនួនហើយនៅក្នុងនៅក្រៅពីស្រុកខ្មែរក៏យល់ច្រឡំយ៉ាងម៉េចឲ្យតែអ្នកកាន់សាសនាអ៊ីស្លាមគេច្រើនថាជាចាមហើយការពិតសាសនាមិនអាចកំណត់ជនជាតិបានទេសាសនាអ៊ីស្លាមនៅម៉ាឡេក៏កាន់សាសនាអ៊ីស្លាមឥណ្ឌូនេស៊ីក៏អ៊ីស្លាមនៅគូវេតក៏អ៊ីស្លាមហើយអញ្ចឹងអ្នកដែលថ្វាយបង្គំមួយថ្ងៃ5ដងជឿព្រះជឿមូហាម៉ាត់អ្នកនឹងគឺអ៊ីស្លាមប៉ុន្តែចង់និយាយថាมันអាចកំណត់ថាអ្នកដែលកាន់សាសនាអ៊ីស្លាមសុទ្ធតែជាចាមទេវាមានការយល់ច្រឡំដែលខ្ញុំនិយាយខាងដើមថាគេឃើញថារឿងភេរវកម្មមួយដែលអ្នកកាន់សាសនាអ៊ីស្លាមលៀបពណ៌ថាជាសាសនាអ៊ីស្លាមគេថាអ្នកនឹងជាចាមដែរការពិតមិនមែនទេគឺចាមគឺកំណត់ដោយភាសាដោយប្រវត្តិសាស្ត្រដោយវប្បធម៌គឺមិនមែនมันអាចកំណត់បានដោយសាសនាទេ Thank you sir I'm sure it was my fault my question wasn't clear my question មិនច្បាស់ហើយមើលទៅ Cambodia obviously is a majority សំណួររបស់ខ្ញុំគឺថាប្រទេសកម្ពុជាជាប្រទេសដែលជាជនភាគច្រើនកាន់ពុទ្ធសាសនាអញ្ចឹងនេះខ្ញុំសួរថាតើមានកត្តាអ្វីដែលនាំឲ្យគាត់នឹងអាចរក្សាបាននៅសាសនានេះក៏បាននៅក្នុងប្រទេសកម្ពុជាបាទលោកលើកឡើងត្រឹមត្រូវហើយភាគច្រើននៃប្រជាពលរដ្ឋនៅប្រទេសកម្ពុជាកាន់សាសនាព្រះពុទ្ធប៉ុន្តែបើភាគច្រើនខ្ញុំចង់និយាយថាភាគច្រើននៃអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសកម្ពុជាគឺជាចាមប៉ុន្តែក្នុងនោះក៏មានភាគតិចដែរ
đại căn sát na Islam hơi mình men chỉ chạm. Thank you. Let me try one more time. My question is, for Chams who practice Islam, how important is their religion to them, to maintaining their communities? If freedom to practice their religion, how important is it to them? If freedom to practice their religion, how important is it to them? But I couldn't know what you mean by that. But I couldn't know what you mean by that. គឺศาสนาอิสลามគឺមានសារៈសំខាន់មានសារៈសំខាន់អ្នកដែលកាន់សាសនាត្រូវតែគោរពប្រតិបត្តិសាសនារបស់ខ្លួនហើយចាមក៏ចឹងដែរចាមដែលជឿជាក់លើសាសនាឥស្លាមជាពិសេសគឺត្រូវតែរក្សាទំនៀមទម្លាប់នេះ តាំងពីជីដូនជីតារហូតគឺអត់លះបង់ទេនៅពេលណាក៏ដោយគឺយើងអត់បាត់បង់សាសនារបស់យើងទេគឺសាសនារបស់យើងគឺសាសនាអ៊ីស្លាមលើកលែងតែនៅក្នុងរបបខ្មែរក្រហមទេទោះបីជាមានការបង្ខិតបង្ខំឲ្យបញ្ឈប់ប្រតិបត្តិសាសនាអ៊ីស្លាមក៏ដោយក៏ប៉ុន្តែ នៅក្រៅរបបហ្នឹងគឺជនជាតិចាមនៅតែទទួលយកសាសនាអ៊ីស្លាមមកប្រតិបត្តិនៅក្នុងសហគមន៍របស់ខ្លួនឡើងវិញយើងអត់បាត់សាសនាទេ Thank you. Now you answered President's questions, you told us something about where Cham lived at the start of the DK regime, that Kampong Cham was the area that they were most concentrated. Can you expand upon that a bit and explain in what, first of all, let me ask you, did Cham live in the same villages with Khmer people, mixed or in separate villages? Ate, but one man day. You run like the light, cheers at Kum, saying near Grantai, Sakum, Pum, Nunku, Chop, Probatol, Jimui Pum Khmer. But I young aunt Runa, Lok Lam Jimui. Sir, there's a document on the case file, E3-1593, this is the book by Ben Kiernan. And I want to read one quote from you and just see if you agree with this or not. This is at Khmer 0063-7755, English 00-67-8632, French 00-63-9022. Okay, let me give the Khmer ERN again, a little slower. 00-63-7755. He wrote about the Cham, quote, they are concentrated in about 70 villages near the banks of the Mekong, Tonle Sap, and Kampong Cham province in the east, and Kampong Chenang and Prasat in the west. Muslims form a near majority in only one district, Krach Chamar, in northern Kampong Cham. They live together in big villages. Their houses clustered side by side. In the 1950s, the Chams there numbered well over 20,000.
Would you agree with that description of where Chan lived in the early 1970s, sir? ខ្ញុំយល់ស្របត្រង់ចំណុចថាគាត់ថាជនជាតិចាមទីតាំងដែលជនជាតិចាមរស់នៅមាននៅតាមដងទន្លេមេគង្គពិសេសនៅក្នុងខេត្ត 3 គឺខេត្តកំពង់ចាមដូចជានៅក្រូចឆ្មាជាដើមនៅកំពង់ឆ្នាំងនៅពោធិ៍សាត់ត្រឹមត្រូវប៉ុន្តែមានបន្ថែមទៀតដែរយើងមិនបាច់លើកទេប៉ុន្តែអំពីចំនួន ខ្ញុំមិនថាគាត់ខុសទេប៉ុន្តែយើងត្រូវការធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតដើម្បីឲ្យឃើញការពិតខ្ញុំមិនទាន់ទទួលយកថាត្រឹមត្រូវហើយក៏ខ្ញុំមិនថាគាត់ខុសដែរ Thank you. So, sir, I'm sure you are familiar with the zone structure of Democratic Kampuchea. Did Chams exist besides in the East Zone? Did they exist in other zones, for example? I'll let you explain. Were the Champs communities near Phnom Penh, the West, in the Southwest? Where were there Champs communities? Mean chun chit cham rum nou phum phiek dotei tiet krau pi phum phiek bopia dai te bat pat chi mien chbas na steu tae krup phum phiek tieng os pa hal chi mien cham krup phum phiek ai pi pro jeung nyei pi phumasas tuk dai khaet da cham nou steu tae krup khaet kroan ta khaet khlas nou chraen ខេត្តខ្លះនៅតិចដូចនៅក្បែរភ្នំពេញនេះក៏មានតំបន់ដែលចាមរស់នៅតាំងពីដើមកំណើតរហូតមកដល់បច្ចុប្បន្ននេះហើយអញ្ចឹងអ្នកភ្នំពេញជំនឿទៅដល់កន្លែងណាក៏មានលាយចាមទៅកន្លែងនោះដែរនៅពោធិ៍សាត់ក៏មានបាត់ដំបងក៏មានខាងកពតក៏មានលើកលែងតិចណាដែលគ្មានចាម ដូចជាកំពង់ស្ពឺពីដើមអត់មានទេប៉ុន្តែមានចាមនៅហួសកំពង់ស្ពឺចូលទៅព្រៃនប់មានចាមដែរអញ្ចឹងខ្ញុំអាចសន្និដ្ឋានបានថាស្ទើរតែគ្រប់ភូមិភាគមានចាមរស់នៅ In your book, you state that Krok Chmar district was long considered the heartland of Cambodia's Cham Muslims. Can you explain to the court what you meant by that? Why was Krok Chmar considered a heartland? Why was Krok Chmar considered a heartland of Cambodia's Cham? បាទនៅគ្រូឆ្មានេះទី 1 ភូមិសាស្ត្រទឹកដីនេះគឺមានប្រជាជនចាមរស់នៅច្រើនទី 2 អ្នកដែលចេះដឹងខាងសាសនាអ៊ីស្លាមអ្នកដែលអ្នកប្រាជ្ញពីរឿងជនជាតិចាមពីរឿងសាសនាអ៊ីស្លាមហ្នឹងគឺបានទៅរៀននៅក្រៅប្រទេសហ្នឹង មួយចំនួនធំគឺទៅពីស្រុកក្រូចឆ្មានេះហើយមួយទៀតមន្ត្រីរាជការក៏ដែលធ្វើការធំធំនៅក្នុងរាជការពីដើមតាំងពីជំនាន់ស្ដេចមុនមុនមកមុនប្រកូនាសម្ដេចសៀនុនឹងទៅទៀតគឺមានចាមដែលធ្វើការឲ្យរាជការ មានចាមដែលជាមិត្តភក្តិរបស់ស្ដេចមានដូចនៅភូមិស្វាយក្លៀងផ្ទាល់គឺឈ្មោះស្លៃម៉ានហៅតាបរទេសតានេះគឺជាមិត្តភក្តិជិតស្និទ្ធរបស់ស្ដេចមួយអង្គមុនប្រកូនាសម្ដេចសៀហនុនេះអញ្ចឹងហើយគឺថាសិស្សដែលចង់ដឹងពីប្រវត្តិសាស្ត្រដែលចង់ដឹងពីធម៌អាត្រឹមត្រូវ
គេបញ្ជូនទៅខាងគ្រូឆ្មានឹងឲ្យទៅរៀនអញ្ចឹងហើយគេថាគ្រូឆ្មានេះគឺជាទឹកដីរបស់ចាមដែលល្បីល្បាញត្រូវគេទទួលស្គាល់និងមានការកោតសរសើរពីសំណាក់សហគមន៍ចាមផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាThank you. In the period before the DK regime, which members of the community were important for the community's maintenance? Were there any particular positions or leadership positions that were common among villages? How did the Khmer people manage to maintain their status?សូមទោសលោកសួរនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏មុននឹងបាទខ្ញុំដូចជាស្ដាប់អត់ទាន់បានមិញI'm focusing on what existed before the policies of the regime came into place. And we're asking how the policies affected this. But for example, in your book, you talk about Hakim. Let's start there. Can you explain what is Hakim? And is that position one that was important for Cham people to maintain their identity? Cham people to maintain their identity? In the case of Cham, the group of Cham, there is a group of Hakim. Hakim is...ផ្ដោតសំខាន់ទៅលើសាសនាមិនមែនប្រវត្តិសាស្ត្រមិនមែនវប្បធម៌ទេគឺសាសនាអ្នកដែលគ្រប់គ្រងសាសនាអ៊ីស្លាមនៅក្នុងភូមិខ្ញុំលើកឧទាហរណ៍សាសនាអ៊ីស្លាមមានច្បាប់នៅក្នុងការបែងចែកទ្រព្យសម្បត្តិគេអកោពីឪពុកម្ដាយអញ្ចឹងនៅពេលដែលកូនចៅត្រូវការចែកការសម្រេចចិត្តទៅលើគ្រួសារថាតើគ្រួសារនឹងចង់យកច្បាប់រដ្ឋឬក៏ច្បាប់សាសនាហើយការបែងចែកវាអាចខុសគ្នាច្បាប់រដ្ឋគឺបែងចែកផ្សេងសាសនាបែងចែកផ្សេងអញ្ចឹងបើគ្រួសារនឹងសម្រេចថាយកសាសនាត្រូវតែទៅហាកឹមដើម្បីឲ្យគាត់សម្រេចនៃការបែងចែកមរតករបស់គ្រួសារបើយកតាមច្បាប់រដ្ឋគាត់ត្រូវទៅមេឃុំទៅប៉ូលីសដើម្បីធ្វើការបែងចែកអញ្ចឹងហាកឹមជាអ្នកមើលការខុសត្រូវជាអ្នកធ្វើកិច្ចការទាំងអស់នៅក្នុងសហគមន៍ទទួលខុសត្រូវខាងផ្នែកសាសនាអ៊ីស្លាម Thank youWhat about other positions? Were there other teachers or others that had a role in helping the community maintain its identity? Hakim គឺជាបុគ្គលទីមួយនៅក្នុងសហគមន៍ដែលមើលការងារខាងផ្នែកសាសនាធំជាងគេតែបន្ទាប់ពីហាកឹមក៏មានហាកឹមរង2នាក់ទៀតហាកឹមរងនេះគឺពេលដែលហាកឹមអវត្តមានហើយក្រៅពីហាកឹមនិងហាកឹមរងនេះគឺមានទួនទួនបានន័យថាគ្រូបង្រៀនសាសនាអញ្ចឹងគ្រូបង្រៀនសាសនាពីដើមឡើយគឺអ្នកភូមិជាអ្នកចិញ្ចឹមគ្រូបង្រៀនឲ្យជាលុយកាក់ជាអង្គជាអីចឹងទៅអញ្ចឹងទួនគាត់អត់ទៅរៃអង្គាសខ្លួនឯងទេហាកឹមជាអ្នករៃអង្គាសពីអ្នកភូមិដោះស្រាយជីវភាពឲ្យទួនហើយបុគ្គលមួយទៀតគេហៅថាហាជីហាជីគាត់ជាអ្នកដែលគេគោរពនៅក្នុងភូមិដែរពីព្រោះគាត់បានទៅធ្វើធွာគេហៅថា
Haji tam phía xa chám phía xa Arab cái Haji từ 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 phơ thò nắng nâu Arabi sau đít hay cọt từ lọp màu với cọt ruộng nơi trong phúm ăn miên tu này tí chỉ nẹt đặc nuông thì bàn tay cái group cọt cái đằng thà cọt nắng mình nước lọ mình nước đal dù đằng hưởng sát na phục cọt ban từ phơ Haji nâu Arabi sau đít hai cái vị năng tự tiết nhẹ đã đặc nom sát nát cái hai tham mê chủng a này bên dây tam khmai ở sườn đáp cứ mê cầm nơi không hạt cấm quật bàn chạy cho mà tham mà phù năng thử đọc mê chủng a thì chẳng không mình nhẹ thử từ tôi khó trơ ụ thì ho thà đọc ram cửa xa chẳng chẳng mình nhẹ năng chỉ mê chủng a thì chẳng tôi này ti mê chủng a nó cứ đôi chi chủng nuôi cá rồi bò hạt cấm để sầm rắp chặt chay càng nghĩ là nóng cừu xa mà chủng nuôi cừu xa để cái bài chạy ao nè thank you very much so now sir trying to move along quickly I want to start discussing the effects of Khmer Rouge policies on the Cham community. But I want us to do that distinguishing how the policy may have evolved over time. And, so I want to start, sir, we've already had some discussion in the earlier questions about the events in 1975 in State Farm and Kopal. But I want to go back to the period between 1970 up until the defeat of the Lon Nol forces in April 1975. So during that period of the civil war in Cambodia, can you explain how the policies of the CPK and the front at that time affected the Cham community? ពី ដំបូង ឡើយ ពី ឆ្នាំ 70 នៅ ពេល ដែល កើត បដិវត្តន៍ ខ្មែរ ក្រហម គឺ អត់ មាន ប៉ះពាល់ ទេ ចាម សរសើរ ស្រឡាញ់ ស្រឡាញ់ ខ្មែរ ក្រហម ពី ព្រោះ ខ្មែរ ក្រហម គាត់ ដឹង សុខ ទុក្ខ ហើយ ជា ពិសេស ពិសេស គឺ នៅ ពេល ដែល មាន ការ អំពាវ នាវ បកូន ណា ឲ្យ កូន ចៅ រត់ ចូល ព្រៃ ដើម្បី រំដោះ nơi bên nắng cứ chạm mà chùm nuôn thông cứ ọt trong nơi trong ca cục rong bỏ lên nó lên bờ phố nơi trong sầm lạnh ơi vì miền ca thì chùm ra và tết chết thì chùm ra ọt miền sầm kêu trong bàn sầm lạnh ơi ta lọp màu vinh chẳng chạm nó còn non kia sầm lạnh quan tro trôi bắt để vót đầm bay sầm lạnh ơi đây đó bên mình tỉnh mà đong chất sắp 71 72អត់មានការប្រែប្រួលទេគឺខ្មែរក្រហមនៅតែធ្វើល្អរហូតដល់ខ្មែរក្រហមខ្លះគឺបដៅកូនចៅចាមនឹងឲ្យធ្វើតាមទំនៀមទម្លាប់ចាមកុំឲ្យលះបង់សាសនាកុំឲ្យលះបង់ប្រពៃណីឲ្យបង្រៀនប្រវត្តិសាស្ត្រចាមឲ្យចាមយល់ទៀតអញ្ចឹងម្នាក់ម្នាក់ស្រឡាញ់ខ្មែរក្រហមប៉ុន្តែការប្រែប្រួលចាប់ពីឆ្នាំ 73 នៅក្នុងឆ្នាំ73គឺមានការប្រែប្រួលហើយគឺមានការចាប់យកទៅដាក់មន្ទីរឃុំឃាំងខ្ញុំធ្វើការសិក្សាស្រាវជ្រាវគឺនៅក្នុងស្រុកក្រូចឆ្មានេះគឺឃើញថាចាប់ដំបូងពីមក ចំនួន ធំ ត្រូវ គេ សម្លាប់ ទៅ ខ្លះ មក គេ ចាប់ ច្រឡំ ទៅ ក៏ គេ ដោះ លែង មក វិញ មក ដល់ ពេល 74 ក៏ នៅ តែ ប្រកាស បន្ត ការ ចាប់ ហើយ ចាប់ នេះ អត់ មាន ថយ ទេ ចាប់ តាំង ពី តិច ទៅ ច្រើន អស់ ពី អ្នក ដឹក នាំ ចាប់ ប្រជា រាស ធម្មតា អញ្ចឹង ហើយ បើ ថា ឃើញ ការ ប្រែ ប្រួល អញ្ចឹង ជា ជន ចាម ក៏ លែង មាន ជំនឿ លែង គាំ ទ្រ ទៅ ដល់ ចលនា ខ្មែរ ក្រហម ទៀត ហើយ ប៉ុន្តែ វា ហួស ពេល ទៅ ហើយ ព្រោះ ទឹកដី ហ្នឹង គឺ គ្រប់ គ្រង ដោយ ខ្មែរ ក្រហម ហើយ
នៅលន់ណល់គ្រប់ក្រងដូចជានៅតាទីរួមខេត្តឬក៏តំបន់ដែលទីប្រជុំជនទីក្រុងធំៗទេអញ្ចឹងវាហួសពេលដូច្នេះហើយយើងអត់ត្រឡប់ទៅហោលន់ណល់បានទេរស់នៅក្រោមការចាប់ធ្វើទុកបុកម្នេញអស់ពីចាប់ទៅគេគៀបសង្កត់ផ្នែកសាសនាសពបែបសពយ៉ាងគេសម្លាប់គេរលេះដើម្បីសម្លាប់អញ្ចឹងហើយបានថា ការចលនាបះបោនេះចលនាបះបោពីភូមិនេះសំខាន់ពីព្រោះពេលដែលបះបោរួចប្រហែលជាមួយខែក្រោយហ្នឹងគឺគេបញ្ជូនចាមចេញពីភូមិរបស់ខ្លួនលុបបំបត្តិសហគមន៍ចាមកាន់តែខ្លាំងអញ្ចឹងហើយការជំលៀសចាមនេះមិនមែនដូចជំលៀសបងប្អូនខ្មែរទេបងប្អូនខ្មែរ ដែលរស់នៅទីក្រុងគេជំលៀសគេជំលៀសអ្នកដែលរស់នៅក្រោមការគ្រប់គ្រងរបស់លន់ណុលគេវាយបានគេជំលៀសប៉ុន្តែចាមនេះគ្រប់ត្រគ្រងខ្មែរក្រហមតាំងពីចិត្តសពចិត្តសពមួយនៅពេលដែលកើតបះបោហើយគេជំលៀសជំលៀសដើម្បីបំបត្តិពូជសាសចាមហើយដូចខ្ញុំសូមជម្រាបបញ្ជាក់ថាការធ្វើទុកបុកម្នេញទៅលើជាតិសាសចាមនេះវាខុស វាមានទ្រង់ទ្រាយខុសពីជនជាតិខ្មែរខ្ញុំសូមបញ្ជាក់ថាខ្មែរក្រហមគាត់និយាយភាសាខ្មែរគាត់ហូបសាច់ជ្រូកគាត់រស់នៅរបៀបជាខ្មែរអញ្ចឹងហើយគាត់ប៉ុន្តែចាមគេបង្ខំបំបត្តិភាសាចាមបំបត្តិភាសាចាមឲ្យរស់ឲ្យឈប់រស់នៅជាសហគមន៍ ឲ្យដូរឈ្មោះទៅជាខ្មែរឲ្យស្លៀកពាក់របៀបជាខ្មែរប៉ុន្តែខ្មែរក្រហមមិនអាចធ្វើទង្វើនេះលុបបំបត្តិជាតិសាសន៍លុបបំបត្តិភាសារបស់បងប្អូនខ្មែរដែលនិយាយបានទេពីព្រោះខ្លួនឯងនិយាយភាសាខ្មែរដែរហើយមិនអាចបង្ខំខ្មែរឲ្យហូបសាច់ជ្រូកទេពីព្រោះខ្មែរគាត់ហូបសាច់ជ្រូកស្រាប់តែហើយអញ្ចឹងអាការបង្ខំនេះគាត់ ធ្វើតែទៅលើចាមទេអញ្ចឹងហើយបានថានយោបាយដែលធ្វើឲ្យដូចគ្នានេះគឺប៉ះពាល់ធ្ងន់ធ្ងរណាស់ទៅលើអ្នកដែលប្រព្រឹត្តអ្នកដែលប្រកាន់យកសាសនាបែបបទមួយដែលខុសពីជនជាតិដទៃជនជាតិភាគច្រើននេះ Thank you. Sir, I'm going to come to the DK regime and their policies towards the Cham in just a moment. But sticking with the period of the Civil War, can you tell us, you said that many Cham joined, supported the front, loved seeing them, did fight on one side of the war or both sides of the war, were they soldiers with the long forces with the front, can you explain? ឬក៏ចូលរួមជាមួយនឹងកម្លាំងលន់ណុលដែរបាទមានសងខាងពលនយោបាយប្រទេសខ្មែរនៅពេលដែលមានការបែងចែកបពួកជំនាន់ណាក៏ដោយត្រូវការកម្លាំងចាមគ្រប់ជំនាន់ទាំងអស់តាំងពីនៅខ្ញុំមិនបាច់លើកវែងឆ្ងាយទេប៉ុន្តែនៅសម័យហ្នឹងគឺលន់ណុលគាត់ ជិតស្និទ្ធជាមួយប្រជាជនចាមដែរប្រជាជនចាមដែលរស់នៅក្បែរទីក្រុងភ្នំពេញជាពិសេសគឺមានមន្ត្រីរាជការបម្រើសម័យលន់ណុលមានតួនាទីខ្ពស់ខ្ពស់តាំងពីកងកម្លាំងប្រដាប់អាវុធជាមេទាហានធំកងពលតូចលេខ5ហ្នឹងគឺមេកងពលហ្នឹងគឺជាចាមឈ្មោះលេខកសឹម មានចាមនៅក្នុងរដ្ឋសភាប្រឹក្សសភាកាន់ការងារនេះការងារនោះជាប៉េអឹមហើយនៅខាងខ្មែរក្រហមដូចគ្នាគេត្រូវការចាមដែរចាមក៏ចូលរួមដែរចាមដែលរស់នៅជនបទដូចខ្ញុំបានលើកឡើងខាងដើមគឺស្រឡាញ់គ្រប់តរណសេរបស់សម្ដេចអឺនឹងក៏ចូលរួមគ្រប់តរមានជាក់ស្ដែងគឺមានតាសុខម៉ានឪពុកតាម៉ាត់លីគាត់ជាមេដឹកនាំខាង ចលនារបស់ខ្មែរក្រហមហ្នឹងអញ្ចឹងយើងមានភាគី
2 ភាគី បាទ មាន 2 បាទ ចាំ ចូល 2 កន្លែង Thank you. Now there's one footnote in your book that I'd like you to explain and expand upon a little bit more. This is again regarding this period of the Civil War. It's footnote 175, so I think in all languages that it is, exists that can be found. It says, Khmer Sol, White Khmer, was a resistance group created after 1970. It disappeared after 1975. The goal of the White Khmer was to oppose Long Noh in order to demand power for Sihanouk. When they were active, they joined Khmer Rouge. Can you expand a little bit more on this term, Khmer Sol? Was it used consistently? What was it? ខ្ញុំសូមសារភាពថាខ្ញុំមិនសូវជាបានចាប់អារម្មណ៍ស្រាវជ្រាវបានស៊ីជម្រៅពីរឿងបញ្ហាខ្មែរសនេះប្រហែលទេព្រោះខ្មែរសវាអត់សូវមានអីពាក់ព័ន្ធទៅលើជនជាតិចាមប្រហែលទេអញ្ចឹងខ្ញុំអត់មានអីត្រូវពយល់ Okay, thank you. And we all appreciate whenever you don't have information, you just explain that. That's very useful and short to the judges. So now I want to come to the period after 1975, 1975, and how that affected life for Cham people. Can you explain if that got started already? Can you explain how it affected Chams in regards to their religion, their dress, their way of life? ប៉ះពាល់ទៅដល់របៀបរបបរស់នៅវាប៉ះពាល់ទៅដល់សាសនាវាប៉ះពាល់ទៅដល់ជីវភាពយ៉ាងដូចមិនដេចដែរក្រោយជ័យជំនះ1975ការប៉ះពាល់នេះមិនមែនចាប់ពីប្រាំដល់ 7 សាសនានឹងកើតតាំងពីចិត្ត3ហើយចឹងឯចិត្ត5ដល់7មេសាចិត្ត5នេះគឺប៉ះពាល់ចាមដែលរស់នៅក្បែរទីក្រុងនៅទីរួមខេត្តដូចបងប្អូនខ្មែរទូទៅដែរគឺប៉ះពាល់ត្រង់ថាគេជំនឿចេញពីភូមិកំណើតដូចជាចាមនៅចរាំងចម្រេះជ្រោយច្វាជាដើមចំពោះចាមនៅ នៅតាមជនបទអត់មានអីប៉ះពាល់អត់មានអីខុសប្លែកទេឃើញខុសប្លែកគឺត្រង់នៅពេលដែលក្រោយការបះបោគឺចាប់ពីខែតុលាឆ្នាំ75ទៅវិញទេដែលមានចលនាបះបោបានគេជំនះចាមបានគេគៀបសង្កត់ចាមកាន់តែធ្ងន់ បាទអរគុណអរគុណលោកអ្នកជំនាញបាទឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយអនុប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 6 កន្លះរសៀលនេះ ហើយប្រកបឲ្យអន្តរាគមន៍ទីខុងខាំងនាំខ្លួនលោកខៀវសង្កនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសាធារណៈសមការនេះនិងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ទៅរួមសមការនៅក្នុងបន្ទប់សមការនេះវិញនៅរសៀលនេះហើយបានមុនម៉ោង 1 កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ